anh non là sai thay tha anh lư cái tha thôi bon bạch trai buồn nâng cọp tục chỉ cầm nọc priên cầm nọc bon đấy anh không biết chưa thế và đại côn này anh cọp thôi cầm ao tiền cái chơi rossi thế cái chơi tập phụt tha miền bon miền tiền miền tì phát đau cái na anh không biết chưa thế anh nhá cọp này anh cọp cầm nọc tục hay anh cầm ao tiền á mà tọ đôi thằng mà tọ phần này chẳng và đại côn cầm ao tiền cầm thua sao vì không biết bon thuyền này thế xẹpตะกอดชื่อทงนแมนเตนอดเมนซาลอดเมนเตียนกอดระเบกอดคลายสลับจอตรอบกอดจานกอดลบโยกับนบบานปรามเปียงตะกอบหยบกอบจุ่มเป็นเปียบานปรามเปียงอดเมนบอลในซอกต่างหามพเดินพเดาะสลับตื้อตะเตเสียพตะจับกับนัดตะโกลสมเตียนเกตะโกลสมเตียนเกในมุกรองซาบัทไทยเมียนมาปอนครัวซาขอนกอดโจลมาจับประเดสันทิมาปอนครัวซาเด็กหนึ่งได้นังโรซีไอแลนด์บานไอปูนังโรซีไอเกหนึ่งมุกสมเตียนในปิกรอยลุยธรรมดาดาวเอ็ดใจสงัดลุยหนึ่งมุกสมเตียนแต่ปนังดอลเปลจังเตอร์โรซีไอแลนด์บานเกสไวนิโรมนุษย์จังไรน่าเกจังไรกิโรคยใส่เมียนไตโปกิทานเนียงนิสัยจังไรเกประดันจังเนียงนั่งไทยราซากอระโหดกรุบคายโยมเสียบแต่ประสูตรเมาบานนนใส่ไทยกาดเมาพเนจตะเจียจะมอมกมอดรีบคอกระไลตั้งอ้อมนุษย์ขวาบอลพเนจเวทตะขังนอจะมอเวทมาขังในมอดเวทตะขังนอได้เชิงมาค้างได้มาค้างเวงมาค้างใครเชิงมาค้างเวงมาค้างใครได้กิสมาดาเตอร์เละตัวใบสะเบาทะเลพอดมอดก็เนยแต่แม่สลันเลือกทาเตอร์ก็โอบได้จำโกนตอละโกนเจดันเตนตันแม่ชื่อทงนรอยจำในจำคลุนแรงบ้านออกไปใจบุญอดเมียนไปใจบุญจำคลุนแม่ดังคลุนดำมกตะสลับระเบิดระเบียพองเลือบใบมาดมตะเลือดใดโกนไอเจดาให้โกนไอเตอรัวแต่ไอเจ้าแม่มันรัวเตมกตะสลับให้ตุกไอแม่สลับเนินหนึ่งเจ้าโกนไอเตอไกรโลกโกนไอรัวดาวสมเกตโกนแข่งบานโกนลืนจังก็จังปีแม่ตุกไอแม่สลับมันไอตรงเตออดเมียนปัจจัยบุญตุ่มนกอมร้องจังนั้นนะโยมมนุษย์เยื้องมาทำเมียนปัจจัยบุญฉะนั้นชื่อบานยูโยมแต่ถ้าอดใส่เมียนปัจจัยบุญชื่ออดบานยูไว้ชับสลับอ่ะพนในเมียนปัจจัยบุญฉะนั้นชื่อตัวอะไรอยู่ตัวเป็ดสังกับปูพองเป็ดไทยพองเป็ดเสด็จพองตำรอมสลับในบานยูได้ตาต่ออ้อตรอพันเฮาอ้อลุเสด็จลุไออ้อบานสลับตะมองไว้จังบ้าได้นึงนะดอลลาร์จงครอยอ่ะปรังโรบานฉะนั้นเวมนนังสลับวิเอายังใจตอนละอสันบานสลับไอเตอเป็ดสังกับปูเป็ดไอก่อนทลายเกรมมายบนู้นมันสเตอร์ไอตำรอมแต่สลับเตออัตรอบได้ยังคอมโรประมาณนั้นออกแต่ละมอมนั่งจังการเมาส์กระดับใดเตอวิญเลียนะโยมนะเตอวิญเมียนโยไอเตอเตระบอบในเลือดใดนี่ตึงอจังหอยอันนนใส่ไทยนั่งดาวเตอเตจอเตล้างสมเกไงคลาบานไงคลาอดเสียบแต่เคลียนคลังไปตัวเลี้ยงตัวเรือหาตะกี้เลี้ยงจานเจ้าเจ้ากายตัวโยบายหอบมากรอบยกตนะได้แต่นั่งเท่านั้นเช่นแต่เตอเสียบแต่ดาวดอลเตะกอดจิตมุนโยมดาวดอลเตะกอดจิตมุนกอดลือมือตื้อในจำจิตโจลพลิกขนมเตะดอลเลยโจลตัวขนมเตะตื้อเนี่ยปุ่งเรือนั่งไปพลิกมือโจลดอลขนมให้โกนกอดลางเพื่อเสร็จไทยเมียนโกนโตติดอาโกนโตนั่งขวัญนักเลยคุยมีน้องคุยยุ่งมามองเวคลาถ้าโกนใบทรายเสียแต่ตู้เจนมาฮะไอเนี่ยสมเตียนมกกระอันประดำให้ทำมันเอาถวยบอลถวยเตียนที่นั่นเนี่ยบำราก็เจนมอไวมองยุบจะกงไก่โกนเขมรโตจังยังพ้องเนาะเมียนในน้าสลบไวไอ้ดัวหนึ่งขนมเตี้ยนั่งโอ้เชิงโอ้ตะดอนมกเตี้ยกับวอดเวียสำนางอดจอมทมอจอมกำเนิดสำรามปลุกหนึ่งสำรามนัวในต่างหากจึงรัดตักหนึ่งน้องอดตอนสลับประปุดบันบาดยิงมาโดยแต่นังส่วนนอนอันนั้นมันเคยโกงเขมรนี่อันนั้นถ้าเคยบ่องเคยแต่หางมูลสไรมาไอ้เนาะมันได้เจ็ดถ้วยบอลจะมวยเปรี้ยมันได้กรุบประซองเจนเมาช้าองด่าเปรี้ยองท่ามูลสไรสกอลกุมารดูได้อ๋อได้สกอลเลยกุมารน้องอันนั้นใส่ทยปุกในไอ้นั่งเฮ้ยอะไรเอาขยมเตะทันเลยเปรี้ยมาโยเอาขยมเตะบาดอะไรเอาขยมเชื่อเปรี้ยปรุมมาโยเอาขยมเตะบาดอดเมียนหมอกการทอกเตียบจังเตบานพระองค์ท่าอันนั้นใส่ไทยปุกในไอ้ห้าวอีนั่งเนาะนายไปให้มันตอนดังเด้อันนั้นใส่ไทยนั่งกบกับนบตุกพรำกันไรเนาะไอ้นั่นลือแต่กับนบเลยเห็นปากไก่ติ๊กแมนถือเบอร์ไหนจองดังโยโกมานั่งตึงงุดตักเอาสะอาดไปจกใบเอาแอดดังไงเลิกทำไมนึกจะลุตักเลี้ยงไอ้ดอกสะอาดลึงไอ้นั่งประมาณพังไง
ហើយទៅក៏អង្គុយបច្ចុកបាយឲ្យឆ្អែតក្មេងហ្នឹងបានបាយឆ្អែតមានកម្លាំងអាមិញគេវាយឡើងចិត្តស្លាប់ហើយឥឡូវមានកម្លាំងដើរទៀតងើបឡើងដើរទៅកលិតលបងជើងអល់ទៅនេះគេយកជីកយកជាប់មកជីកកាយមើលបានមាសមកពីងដើរទៅទៀតទៅនេះមួយទៀតកាយបានមកពីងទៀតទៅនោះមកពីងទៀត5ពីងមាសកាយបានមកមនុស្សមកក្រុងសាវត្ថីផ្អើលមករាប់ពាន់អ្នកមកមើលខ្សិតខ្សៀវគ្នាណែមនុស្សកើតវិញមែនណាដែលលោកសេដ្ឋីកើតវិញហើយមនុស្សស្ដាប់ទៅពិតជាកើតវិញមែនលោកសេដ្ឋីកើតវិញហើយមានផុសតាងអីកាយមាសខ្លួនឯង5ពីងគឺទៅមើលលាន់ណាតោះទៅមើលចិត្តតែផ្សាយដំណឹងតគ្នាមកហេគឺទៅមនុស្សយើងស្លាប់ទៅកើតវិញមែនណាមាស5ពីងកាយវិញបានមនុស្សមកច្រើនឡើងព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់បតតាមត្តេធនមត្តេអិតិពីលោវិហញ្ញតិអត្តាហេអត្តណោណដ្ឋេកតោបតតាកតោធនន្តិជនពីលហួងហើយកន្ទុកកន្ទិញទ្រពអញមានកូនអញមានរបស់អញមានបណ្ណទីបំផុតតែខ្លួនឯងថែអាសាមិនគង់ផងណាញោមណារូបរាងកាយយើងនឹងទីបំផុតត្រូវគេដុតចោលអាយើងខំស្រឡាញ់លៀបលេលៀបប្រេងលៀបម្សៅឲ្យវាទីបំផុតអាចារ្យភ្លុកឆ្កឹះចោះឡើងចាក់ពីលិចពីកើតចាក់ពីជើងពីត្បូងនៅសល់បានមកកញ្ចប់ហើយឥឡូវអាត្មាមិនបំភ័យទេញោមគិតមើលសម័យមើលអនាគតទៅអញ្ចឹងមែនអីអត់ខ្លួនយើងនឹងឯងវិញអញ្ចឹងមែនដូច្នេះហើយទ្រព្យសម្បត្តិរបស់ក្រៅខ្លួនក៏យកទៅមិនបានដែរជីវិតប្រប៉ុណ្ណេះដោយមហាអាត្មាអន្តរកន្ធីគាត់ថាកាពះប្រប៉ុណ្ណក្បាលឆ្កែទេបរនចិញ្ចឹមកាពះនឹងឲ្យធ្វើខ្លួនឲ្យសបាយទៅមុននឹងស្លាប់រិះថាំពេកក៏គ្មានយកទៅរួចដែរប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់ទេមិនមែនចង់បានមកកាពះមិនដឹងចង់បានប្រមាណទេឲ្យប្រមាណក៏មិនគ្រប់ដែរទីបំផុតស្លាប់ទៅវិញលាដៃទាំងអស់គ្មានយកអីទៅរួចសោះប្រឹងអ្នកខ្លះមិនទាន់បានចាយផងស្លាប់អ្នកប្រាជ្ញអាញស្តាញគាត់ថាដើម្បីឲ្យជីវិតមានន័យខំប្រឹងធ្វើការងារផងធ្វើបន់ផងដើរលេងផងកំសាន្តផងឲ្យរស់នៅមានន័យលោក Steve Jobs ថៅកែ iPhone នេះអាញស្តាញអ្នកធ្វើទ្រឹស្ដីបរមាណូនេះសិតតែអ្នកប្រាជ្ញធំលោក Steve Jobs អ្នកផលិត iPhone ឲ្យយើងប្រើនេះគាត់ថាគាត់មានលុយរាប់លានដុល្លារគាត់ជាអ្នកមានជោគជ័យក្នុងមុខជំនួញប៉ុន្តែទីបំផុតគាត់នៅលើក្រែនៅសល់2 3ម៉ោងទៀតគាត់ស្លាប់គាត់ថាទ្រព្យសម្បត្តិទាំងនឹងលែងមានន័យសម្រាប់ជីវិតគាត់ហើយជួលគេឲ្យស្លាប់ជំនួសអត់បានទេជួលគេឲ្យឈឺជំនួសអត់បានទេអញ្ចឹងនៅតែប្រហែលម៉ោងទៀតលុយរាប់លានរបស់គាត់នឹងទៅជាសម្បត្តិរបស់អ្នកដទៃទាំងអស់គាត់ទៅទេគាត់ថាអញ្ចឹងឲ្យផ្ដាំផ្ញើអ្នកនៅក្រោយដើម្បីឲ្យរស់នៅមានន័យគិតប្រពន្ធគិតគ្រួសារគិតឪពុកម្ដាយឲ្យសុបាយចុះគង់តែស្លាប់មុននឹងស្លាប់ឲ្យយើងបានសុបាយក្នុងជីវិតនេះសិនទៅព្រោះគាត់ក៏គង់តែស្លាប់ចោលហើយអញ្ចឹងបានសេដ្ឋីនៅសិង្ហបុរីមួយសេដ្ឋីនៅលង្កាមួយមុននឹងស្លាប់ទៅឲ្យគេជីកដងឲ្យគេជីកស្រះឲ្យគេធ្វើផ្លូវធ្វើស្ពានសាលារៀនមនុស្សនឹងស្លាប់ទៅបាត់ហើយនៅមានឈ្មោះនៅជាមួយមនុស្សគេប្រើរាល់ថ្ងៃបានប្រយោជន៍បានថាមនុស្សយល់មែនតែនទៅគេស្ដាប់ធម៌ចប់ទៅញោមហើយអ្នកខ្លះសម្រេចសោតាសកតិអនាគីឲ្យប្រងព្រាតគេយល់ចប់តធរអ្នកខ្លះមកថ្វាយអង្គមព្រះសុំថ្វាយខ្លួនជាឧបាសកឧបាសិកាអ្នកខ្លះទៀតសុំណាអ្នកខ្លះទៀតសុំរសាសិល5សុំរសាសិល8ជ្រះថ្លាមែនតើអនន្តស័យថៃ2នាក់ឪពុកកូនអង្គុយធ្វើតែមុខលេងឡងអើលោកទេហ៎លោកធေါ်ឲ្យលោកទេអត់ទេគ្មានព្រោះផងស្ដាប់អត់យល់អត់ព្រោះកើតតនព្រះ2ជាតិស្ដាប់ធေါ်ផ្ទាល់ពីព្រះនៅតែស្ដាប់មិនយល់អត់ព្រោះផងស្ដាប់យកព្រោះគេស្ដាប់យកអត្តន័យឯងស្ដាប់យកព្រោះអត់យល់អីបន្តិចអានឹងគេថាមកពីអីនឹងហើយមិនដែលសមបនិស័យនៃការស្ដាប់ពីមុនមកលោកនេះអញមិនស្ដាប់ទេលោកនោះអញមិនស្ដាប់ទេលោកនោះក៏អញមិនស្ដាប់ដែរទីបំផុតអត់ចេះស្ដាប់ទាំងអស់ជួបព្រះផ្ទាល់ក៏នៅតែមិនចេះស្ដាប់ដែរគេស្ដាប់ធម៌សម្រាប់អ្នកផលន់ឯងអត់បានអីតែនឹងលើកឡើងថានឹងហើយកំណប់បច្ច័យ4ដែលយើងកប់ទុករមែងទទួលបានផលអ្នកដែលមិនបានធ្វើបច្ច័យ4អ្នកមិនបានកប់ទុកធ្វើបន់អីទេទ្រព្យសម្បត្តិមានប្រមាណក៏គង់តែនឹងស្លាប់ចោលដែរហេតុនេះហើយបានជាគេដឹកនាំឲ្យចេះធ្វើបន់បច្ច័យ4ទល់សពថ្ងៃហ្នឹងណាញោមណាឥឡូវអាត្មាសួរបន្តទៀតមិញនេះជាពាក់ម៉ែជាពាក់ឪរឿងបច្ច័យ4ហ្នឹងសងមិនអស់ឥឡូវអាត្មាសុំសួរតែមួយទៀតទេសួរថារឿងងូតទឹកមួយមុខតាំងពីក្មេងមកទល់ប៉ុណ្ណឹងតម្រាំចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមជួយឆ្លើយ100ដង1000ដងដឹងម៉ានផងថ្ងៃខ្លះ
mà ngày 7 đón của miền ơi ta con bánh riêng nhất mẹ nó đo ơi ta ngó liêng ơi ta ngó hơi ta ná có con liêng đây ta ná có con đo đây cái khơi nhỏ hà linh cái score ở hà linh trường cáo cặp bông ở trên anh nhà ta kêu cho môi ca cặp lau ca nào con bánh prach ở việc bánh này ở sân anh chỉ lụt to tiền đấy ca nào chăm hỏi chăm liêng ngày ta ngó rồi mong ở bờ mấy trường cá vô trường thì con này con thì nói liêng to đáy bọc cụ cả tốp xong bây ta bốc nâng cá mai này lời chè càn nâng bốc nâng con cả tốp con từ bọc từ cụ tăng cả tốp mai tăng cả tốp con to đáy tiền ôi tụm ròm dương ruột pan này đằng mai bốc một tắc đỏ cài là dươngประมาณ đòn ngay này nhở pan đã ốp mà sầm mai ta cho bờ ảnh lời nâng vay vung chỉ môi mai cả bông ở tắc kêu pha cả phao đôi kia hơi dẹp tầm mai bánh prach nó và còn chỉ con lên nhà tăng o chẳng ăn tham việc bà anh lấy ốp mà tham mai ngút tắc ở dương pi pòn đòn cho dương bên ngút tắc ở mai ban pi pòn đòn smile kia hào vậy này toàn là du ban smile chẳng hỏi đam bay ở smile đam bay đọt sàiปัญหา ní miền tập lời mà giang tê cái đằng cún cái đặt bọc sợi tắc ở mai ở nằng anh pi môn mai ở ngút ở dương rọp rồi rọp pòn đòn à lấy dương ngút mà đòn nắng song à tầng nông nè mong song mình ruồi có đói có pan té dương trời tật vư chặt tóc ta song tầngให้ตากอดพร้อมให้มันพร้อมสมขมาตัวกอดดอแต่กอดโยนพร้อมรุยคณีอุปมาถ้ากอดยังจะเปะลุยกอดจานนะซองปีเลียนเนี่ยปนังไอ้แม่เอ้ยรุยตั้งรุยคณีแต่ยังปีเลียนตั้งบานเคยรุยได้ยมนะยังจะเปะลุยเกปันนาก็ได้เบอร์กระถาแล้วยมโยนไหนแต่มาเลียนเนี่ยยมเอารุยคณีได้รุยได้จังเบอร์แม่อดตัวยังรุยคณีบอกสบอกนั่งตำนางทานสู้haiแม่ลางเลือนนั่งคือโกนhaiแม่ลางทานสู้จะตึกเอาแต่เจ้าจะปีไงนั่งเตยกอดบานเพียบแต่เจ้าแต่จุ่มเลี้ยงโดยสบู่ก็อบให้ทัศกรทับวิริเลี้ยงจุ่มแรมเปิดบาปคลันอาบใช้แต่กอดโรซินจำโกนไกรโลกอดเปิดบาปเก่งกับหลับคงไวประดอกกูลกับปองประตองไปเลือกในจิงพูดเกกับเหาะเกมบัดเกมมากะมาจับมาเส้นเห็นลูดโดปังรอดปังรักสัตว์เทียตังรูดดเลืองแช่เปรย์กับได้สัตว์บ่มบัดชีวิตสัตว์โดตีดังใบโยเลยมันจำโกนไกรกอดเมียนบาปบานโกนกินเลี้ยงบาปจุ่มโนเอาเฮ้ยเจ้าเลี้ยงมาไงบอลละเงี้ยดัดบาไปดัดไก่ดัดไก่จบบาปมันดัดท้องหน้าดัดตรองโกนเจ้าสมขมาตูให้ในเว้นโกนเจ้าจูนใบตึกสปดข้าวอาไปใจเลยกะให้นอมขึ้นสมขมาตูให้ในบ้านดัดบาปไอ้สมไม่บ้านจำใบสมขอนดัดไทยไปใจบุญมันยังมือเคยรอบมันตอนอ๋อเจ้าหันในไทยพลายกายวิกาเนจจะมอดปีสำได้จัดกำนัดกันอักรอปีไม้ปีเตียนมันนั่งบาปอย่างน่ะโกนคลาไม่สดายยีเจธาถือมกกันเยกันเยอะขังไม่ถือมกกันเยอะด่ากอดเบอร์มันตอนสมโตเตการจิตขอยมกกันเยอะไอ้มาสบอกเกสอาตั้งอกันเยอะแต่ไอ้มวยสบอกเลกลาเตในแต่เชียบาลมันเชียงกอยตะลูมันดังจะใส่เตแสนไม่แสนประกาศโกนอายุติดทอนะเอาอย่าบองสะอาดไอ้กินเยอะมวยแต่เพลิงแช่โกนแต่ยังมาพิเศษไม่เศษจังไงอันนั้นจุนกาลยืงปีมนมาทลอบเธอกันเยอะด่าไม่อดบานสมตัวกอดบานการมันกันเยอะด่าเองเนี่ยคลาสสำเลาะไม่ที่สำเลาะที่กอดสดายกอดยัยทาตัวละนั่งใส่ดิเก่าน้อยครูจันไปเรียนตั้งไปมองปรำหาเลยเนี่ยมองเหมือนใบจูพอยคนไอ้ไม่คนเอาอยู่แม่ในแบบไพ่คลายกวดหนักจะราจอไอ้คนไอ้ของตาเลี้ยงไอ้เป็ดมั้งดังใส่ดิโจเตียเป็นนาเตสนาเป็นนักทุนเนี่ยแหล่งจงโจเตียจริงเนี่ยคำสำเลาะไม่ทำไมเฮ้ยตอนสมตัวกอดการม็อบในวิ่งในอาชีพอาการเปียสำเลาะนั่นโยดาวม็อบการไม่ใช่แต่สำเลาะมองดาวเตยกัดในมือเตยตะบูมดาวเตยเชื้อในมือเตยไหลบันม้อนงอบตีดอกดามทรอบงอบโกนมาเตะงอยตบจมูกเก๊เคยสำลังมือมีดอกตะดูซีกตีอือสาวเชื่อตามเพลย์บอยได้หาทุบในมือโมโต้มาไว้ตั้งปีนะมองcái hạt ấy như hai nhóm mẹ cái hai nhóm này mơ mặc nhóm mẹ đại bỏ mặc nhóm ta chịu cái pin được không đang hai vina đây hay mấy ban trên mà sập bóc cái này trong tôi có cái mà này việt tại thà nâng mau bị cầm pia sầm lọ sầm lăng mẹ ở toàn sầm tô hay miền lươn nâng từ tiết xuân miền nè là prơ mẹ prơ tiếtไอ้สระนี่กรอนนะเอาเมนเป็นนาเปรย์ไม่เปรย์เอามือโกนมือใจก็ได้ขังอัฐมาได้ขังอัฐมาเมียนกี่เปรย์โกนไม่มือโกนใจเทียนเนาะเอามือได้bởi chẳng đôi tật nè nó mẹ nói chặt sọc chân cái oi phật tài chặt sọc răng cái oi đà làm hai chặt sọc máy cái oi mưa chau cái oi chăm te cái oi diêm te thường mà cho dương trời chui kia từ bình máu bực cồn với từ càng nghe bọt miền chui mưa trái có bị ọt bàn từ thưa cá ọt bàn lối ọt bàn trái tật play lưng play mà hốp dưỡng có ọt đai
ยังត្រូវតែជួយគ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែណាញោមក៏ប៉ុន្តែបើសិនជាម៉ែស្ម័គ្រចិត្តជួយមើលយើងដោយសារយើងមិនប្រើគាត់ទេយើងអត់បាបទេក៏ប៉ុន្តែបើសិនជាម៉ែមិនស្ម័គ្រចិត្តទេកំពុងល្អូអញឲ្យឈឺចកេះឈឺចគុំឈឺខ្លួនតាំងពីឈឺមកអត់ស្រួលខ្លួនរហូតចាស់ហើយឆ្លៀតអាយុនឹងច្រើនទៅទៀតតាំងពីក្រមកអាលុយក៏អត់ដែរកូនមិនឃើញអាណាមកសោះងាងកោះខ្យល់ឡើយបន្តិចធ្វើតសៃឲ្យបន្តិចអាទឹកពីងក៏អស់អាអង្គក៏អស់អាកូនប្រុសក៏មិនឃើញមកអាងដងទឹកឲ្យបន្តិចអាកូនស្រីក៏មិនឃើញមកអាងកោះខ្យល់ឲ្យបន្តិចឡៃទៅល្អូស្រាប់តែឃើញមកយកចៅមកផ្ញើសោះអញស្មានតែគេអីយកមកជូនអញថាប្រើឲ្យកោះខ្យល់ឥឡូវគេយកមកម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញទុកដល់12ទៅហើយជូន2000បានអាយាយនឹងបានម៉ែនឹងចេញផុតអាក្រែមកៃមកនឹងឃើញក្មេងអត់ព្រមទៅណាឆ្ងាយកន្លងទៅកន្លងមកអស់1000ល្ងាចបន្តិចជែកជៀនមកទៀតអស់1000មកសន្ធូទៀតស្គរក្របមកទៀតបញ្ចេញលុយយាយបន្ថែម100ទៅហើយដល់ឡើងស្រួលល្ងាចមកគេឌឺឲ្យកូនគេទៀតណាហែងនេះនៅផ្ទះខ្ជិលណាស់មើលណែមើលខ្លួនដូចប្រែតតែទឹកមិនព្រមងូតទេហែងនេះម៉ែនោះបោះពួកបុកពុះផឹបគ្មានណាថាឲ្យកូននេះថាឲ្យអញនឹងហ្មងមិនងូតទឹកឲ្យកូនគេកូនក្មេងប៉ុណ្ណឹងវាចេះងូតទឹកអីវាថាឲ្យអញហ្មងហ្នឹងជាងការគេលេងកូនគេតែហែងនេះនៅផ្ទះខ្ជិលណាស់អត់ដាំបាយទេហែងនេះអត់ដាំបាយទេម៉ែនោះបុកពុះផឹបអញអត់ដាំបាយឲ្យគេវាចឹងណាជួនកាលគាត់ភ័យទៀតអញ្ចឹងគ្រាន់តែចង់និយាយថាអញ្ចេះបើគាត់ស្ម័គ្រចិត្តប្រើគាត់ស្ម័គ្រចិត្តមកជួយយើងអត់ប្រើយើងអត់បាបប៉ុន្តែបើគាត់មិនស្ម័គ្រចិត្តទេទៅប្រើគាត់បន្ថែមទៀតវាជាពាក់មួយជាន់ទៀតអាមិញខ្លួនយើងមិញជាពាក់មួយសាហើយបើរាប់មើលទៅជាពាក់ត្រឹមតែរាប់តៅដល់ឥឡូវថែមឲ្យមើលចៅជាពាក់ឡើងរាប់ថាំងហើយបើជាពាក់ច្រើនអញ្ចឹងមានវិធីសងដែរឬអត់ថាមានសងពេលណាធ្វើបន់ដូចគេអញ្ចឹងដាក់បោះស្បុកដាក់អីឲ្យសុំខមាទោសសុំទោសគាត់សងជូនជាបច្ច័យលុយកាក់ពេលគាត់អត់ទោសឲ្យយើងកូនម៉ែអត់ទោសឲ្យម៉ែមិនប្រកាន់ទេហើយកូននេះសុំទៅលឺលោះកាយវិការពាក្យសម្ដីមិនសមរម្យអីសុំម៉ែកុំប្រកាន់កូនចៅសុំខមាទោសម៉ែអត់ទោសឲ្យរួចខ្លួនទាំងអស់យើងសងមិនរួចមែនប៉ុន្តែរួចកម្មពៀព្រោះម៉ែឪអត់ទោសឲ្យហើយដល់ទៅពេលមិនត្រឹមតែអត់ទោសឲ្យគាត់ជូនពរកូនឲ្យរស់ស៊ីមានបានសុខសប្បាយណាកូនអូមកប៉ណេះទៅដើររត់ទិញទៅផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិចខ្ទេចទាំងផ្សារអេអននឹងទៀតគ្មានដាក់លក់ផងពរនេះចេញពីបេះដូងព្រះបកែគ្រួសារនឹងនឹងមានសុភមង្គលអញ្ចឹងបើណាហើយជាពាក់វគ្គបិណ្ឌជាមួយប្រើម៉ែប្រើឪតើធ្វើពិធីដូចគេអញ្ចឹងបានរួចខ្លួនឥឡូវគ្រួសារគេនេះគេធ្វើគេរួចខ្លួនហើយណាញោមហើយចុះគ្រួសារដតីប្រើម៉ែប្រើឪដែរនោះគិតតែមិនដែរឥឡូវមិនរើសពេលវេលាហើយតនម៉ែឪនៅរស់សុំខមាទោសគាត់នៅរស់អញ្ចឹងគាត់អត់ទោសឲ្យយើងហើយតែគាត់ស្លាប់ហើយសុំទោសគាត់អត់ស្ដីរកយើងទេអាត្មាឃើញហើយមកឃើញផ្ទាល់មិនកុហកញោមទេនិយាយផ្ទាល់មកអាត្មាឃើញសុំទោសគាត់អត់ស្ដីរកយើងតឹងរុនដៃរុនជើងម៉ែអើយកូនខុសហើយកូនសុំខមាទោសចេះមួយចុះមួយគាត់នៅធ្វើមុខឈីអាចារ្យខ្ជាប់កណាត់លើកដើមមកឈូសភ្លុចអត់មានស្ដីរកយើងមួយម៉ាត់អញ្ចឹងបានថាអូស្លាប់ទៅសុំទោសអត់ស្ដីរកទេតលតែគាត់នៅរស់ដូចគេអញ្ចឹងអាហ្នឹងហើយបានគេថាធ្វើបន់ចម្រើនបច្ចុប្បន្នទី1ដាក់បោះស្បុកស្រោចទឹកសុំខមាទោសគាត់ជូនរបស់របរនេះគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតម៉ែឪជីវិតគាត់មានន័យណាស់ថ្ងៃនេះកូនមកគោរពគាត់ដូចស្ដេចអញ្ចឹងស្រោចទឹកជូនគាត់ដូចបានកើតម្ដងទៀតអញ្ចឹងតណ្ដឹងឲ្យគាត់រំភើបគាត់នឹងឡើងអាយុហើយគេហៅថាជីវិតមហកម្មនៅតណ្ដឹងណាញោមណានិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់បានសមាទានសិលคล้ายជាកូនចៅព្រះខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនជីវិតម៉ែឪហើយទុកឲ្យគាត់រស់តទៀតគេឲ្យឈ្មោះហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មញោមមើលឃើញដែរតំណឹងចម្រើនបច្ចុប្បន្នដែរនេះជួនកាលខ្មោចព្រាយអមនុស្សដែលអង្កាលរស់ស៊ីចិញ្ចឹមកូននោះលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនហើយស្រាប់តែគីឡូសត្វអស់ហ្នឹងវាជេរដាក់ទំនាយម៉ែឪយើងដូច្នេះបានយើងសុំផ្ទេរជាបុណ្យអញ្ចឹងទៅកាលណាម៉ែឪយើងខ្លាចជាកូនចៅព្រះសមាទានសិលអញ្ចឹងទៅអមនុស្សនឹងវាលែងបៀតបៀនទៅទុកឲ្យម៉ែឪរស់តទៅមុខទៀតគេហៅថាអាយុវឌ្ឍនកម្មដែលអាយុវឌ្ឍនកុមារហ្នឹងអាយុនៅតែ7ថ្ងៃទៀតសោះដល់ថ្ងៃស្លាប់ស្រាប់តែគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តអមនុស្សខ្មោចព្រាយជាសេនារបស់ស្ដេចវេស្សវណ្ណហ្នឹងវាមកយកមែនតែញោមដល់មកឃើញប្រសង់អើបើគេខ្លាយខ្លួនជាកូនចៅព្រះស្ដាប់ព្រះបរិត្តអញ្ចឹងហើយទុកឲ្យគេនៅរស់ចោះកុំយកគេត្រឡប់ទៅវិញទៅទុកកូនហ្នឹងរស់បានអាយុ100អាហ្នឹងវាមិនខុសពីជាពាក់ពីអញ្ចឹងញោមថាសងមិនរួចទេពីអាត្មាថាសងរួច
ពីព្រោះបើយើងមានវិធីសងរួចដូចជាពាក់លុយគេ1លានអញ្ចឹងត្រូវតែសងជាពាក់លុយគេលក្ខខណ្ឌត្រូវតែសងប៉ុន្តែយើងមិនសងក៏បានដែរនៅក្នុងករណីគេដូរចិត្តស្រាប់តែអ្នកម្ចាស់លុយគេថាណែឯងជាពាក់ខ្ញុំ1លាននោះឥឡូវខ្ញុំជូនណែឯងដាច់ហ្មងទៅខ្ញុំលែងទីហើយបើអញ្ចឹងបាច់សងឲ្យទៀតរួចគ្នាយ៉ាងណាមិញសត្វធាតុទាំងអស់ដែលយើងបានបៀតបៀនពេលដែលយើងខំធ្វើបុណ្យអញ្ចឹងជួនកាលគេដូរចិត្តបើគេធ្វើល្អខ្លាយជាកូនចៅព្រះអញ្ចឹងហើយទុកឲ្យគេរស់ចុះកុំបៀតបៀនគេអានឹងយើងរមែងបានរួចខ្លួនណាញោមណានេះចម្រើនបច្ចុប្បន្នទី2ចម្រើនបច្ចុប្បន្នទី3អនុបទានកិច្ចអនុបទានកម្មគឺយើងធ្វើបុណ្យអបស្តបជាមួយមានន័យថាដាំស្លបបរពពាកភេសជ្ជៈជូន